សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្ងាត់ស្ងាត់ម្ចាស់មកុដ Miss Grand International 2018ឈរបង្ហាញសម្រស់នៅមុខព្រះបរមរាជវាំងយ៉ាងស្រស់ស្អាតប្រិយមិត្តជាច្រើនដែលបានតាមដានកម្មវិធី Miss Grand International 2018ប្រកាសជាបានជ្រាបហើយថាកញ្ញាក្លារ៉ាសូសាដែលមកពីប្រទេសប៉ារ៉ាហ្គាយគឺជាម្ចាស់ជ័យលាភីតែមួយគត់នៅក្នុងការប្រកួតកម្មវិធីទាំងនេះក៏ព្រោះតែសមត្ថភាពក៏ដូចជាការខិតខំប្រឹងប្រែងរបស់នាងទើបធ្វើឲ្យទទួលបានភាពជោគជ័យយ៉ាងដូចនោះជាស្ដែងកាលពីពេលថ្មីៗនេះពិតជាមានការភ្ញាក់ផ្អើលពីបណ្ដាអ្នកគាំទ្រជាច្រើនដោយឃើញបបកញ្ញារូបនេះមកបង្ហាញសម្រស់ដ៏ស្រស់ស្អាតនៅខាងមុខបរិវេណនៃព្រះបរមរាជវាំងព្រោះថានេះគឺជាលើកទី1ហើយដែលបបកញ្ញារូបនេះបានមកដើរទស្សនកិច្ចនៅប្រទេសកម្ពុជាក្រោយពីបានឃើញរូបសម្រស់ដ៏ស្រស់ស្អាតរបស់បវរកញ្ញារូបនេះបានធ្វើឲ្យអ្នកគាំទ្រជាច្រើនសរសើរដល់នាងគ្រប់គ្នាដែលទោះបីជាស្លៀកពាក់បែបសាមញ្ញយ៉ាងណាក្តីសម្រស់របស់នាងនៅតែស្អាតគួរឲ្យទាក់ទាញជានិច្ចជាពិសេសនៅពេលដែលនាងឈរថតនៅមុខព្រះបរមរាជវាំងបែបនេះគូបញ្ជាក់ផងដែរថាការធ្វើដំណើរមកប្រទេសខ្មែរលើកនេះគឺជាការចូលរួមអញ្ជើញនៅក្នុងកម្មវិធីមួយដែលក្នុងនោះក៏មានកញ្ញាដេលីកាដែលជាបវរកញ្ញារបស់កម្ពុជាបានទទួលស្វាគមន៍ដល់នាងយ៉ាងកក់ក្តៅជាកញ្ញាក្លារ៉ាសូសាគាត់គឺជាម្ចាស់មកុដ Miss Grand International 2018ហើយគាត់គឺជាជនជាតិប៉ារ៉ាហ្គាយឥឡូវនេះគាត់បានមកធ្វើទស្សនកិច្ចនៅប្រទេសកម្ពុជារបស់យើងហើយគាត់ក៏បានថតនៅរូបភាពនៅមុខព្រះបរមរាជវាំងយ៉ាងស្រស់ស្អាតដែលមិនត្រឹមតែស្អាតនៅការស្លៀកសម្លៀកបំពាក់បែបរ៉ូបឬក៏តែងខ្លួននោះទេសូម្បីតែគាត់មិនតែងខ្លួនក៏មានសម្រស់ស្រស់ស្អាតដែរចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា